kan hiç namnam. Sen gördü ya da ay. ស្អាតស្អាតដល់ហើយចង់បានរូបស្អាតចឹងហ៎តោះមកថារូបទាំងអស់គ្នាដើម្បីបង្ហាញសេចក្តីស្រឡាញ់របស់អ្នកនៅផ្សារទំនើប Exchange Square ស្ទាត់ស្ទាត់ដៃទាំងអស់គ្នាហើយនៅថ្ងៃទិវានៃក្តីស្រឡាញ់14កុម្ភៈខាងមុខនឹងណាលោកអ្នកនឹងមានឱកាសទទួលបានកាដូភ្លាមៗហើយទទួលបានប័ណ្ណអាហារតម្លៃ50ដុល្លារពីភោជនីយដ្ឋានស៊ូស៊ីបៃទៀតផងអូហើយយើងក៏មានការថតរូបភ្លាមផលិតបានភ្លាមដល់អត់ចិត្តផ្លៃទាំងអស់គ្នាមិនចូលរួម